សូមនិយាយជាងការបាទសូមទៀនស្នាមមួយជាងទៀនស្នាមពីដៃឡើងជំរាបលោកចាស់វិបាលបិទលោកបាទសូមបានករណាបិទលោកបាទឲ្យបែងជ័យបែងបាក់ចាស់កាច់បញ្ញាតិចពេញច្រើនហើយសម្ដីច្រើនទៅថាពីលោកបាទផ្សេងបន្ទូលអក្សរាទេថាពីលោកបាទចំណានខុសហើយសូមលោកចាស់បាទលោកជួយតម្រូវឲ្យពីលោកបាទចំណានត្រូវសូមលោកចាស់បាទលោកជួយតម្រង់សេចក្តីគោកំពូលសូមត្រង់អធិស្ឋានយ៉ាងបីទូហើយចែកមហាលោកបាទលូស្លាជាទៀតបាទលោកចាស់បាទណាគោកំពូលសូមត្រង់មេត្តាប្រោសណាហើយអនុញ្ញាតឲ្យ គេ ដាក់10000មើល មកឈឺដល់គឺដៅ បាទសាធុសាធុបីណាស់បាទលោកចាស់វិបាលក៏លោកអនុញ្ញាតបាទលោកតំណាងឲ្យលោកចាស់វិបាលលោកអនុញ្ញាតឲ្យមហាគ្រូបាននិយាយជាការជំនុំជម្រះហើយបាទអញ្ចឹងគឺបន្តទៅទៀតនេះហើយខ្ញុំបានក៏សូមនិយាយជាការបាទហើយបន្តនៃកម្មវិធីគឺថាលោកចាស់វិបាលក៏លោកបាទហើយសូមឲ្យលោកចាស់វិបាលចេះណាហើយដើម្បីរួមរងកងប្រជុំចុះហើយចាំបានដើម្បីនិយាយជាការជំនុំជម្រះបន្តទៀតឲ្យលោកអនុញ្ញាតឲ្យបានចាំបានហើយបាទអញ្ចឹងគឺថាថ្ងៃនេះហើយត្បិតឈ្មោះហើយនឹងបណ្ណាហើយស្រីសុនស្រីធ្វើអញ្ចឹងណាបាទហើយកូនរបស់គាត់គឺស៊ុនវៃអានអញ្ចឹងគឺលោកបានសុខសួរមួយបន្តិចជាមួយលោកចាស់វិបាលខាងស្រីទេណាបាទហើយលោកសុនស្ថានលោកចាំផ្នែកសំណាងនេះបាទនៅក្នុងឋានៈហើយលោកបានទៅប៉ុនប៉បានឈុំតតប៉ុនបានឈុំជាអានទេណាបាទហើយ បងបងសលេងទូរស័ព្ទទៅឆ្ងាយហ៎ ហើយចឹង បែរទៅជិតចេញមកទៀត មហាទេពមហាមន្ត្រីមហាពីលិប្លុកដំរីមហាបីពីក្រានបាទសូមជួយទៅចាស់បានសូមឲ្យចាស់បានលោកជាតិក៏ចម្បានជាមួយស្លាជំរាបចម្បានចាស់បានគូគូសូមចងមេត្តាប្រោសតាមចាស់បានទេណាហើយអនុញ្ញាតឲ្យមហាចម្បាននិយាយជាការក៏ដូចជាលោកជ្រាបស្គាល់យ៉ាងណាសូមលោកមានប្រសាសន៍ ចាអរគុណអញ្ចឹងខ្ញុំជួលលោកវិបាលខាងស្រីពីពេលមើលសបត់សបកព្រមទាំងអាកប្បកិរិយារបស់អ្នកផ្លូវចៅមហានេះគឺថាយើងខ្ញុំនឹងអាចឲ្យអ្នកផ្លូវចៅមហានឹងធ្វើជាចៅមហាបានព្រមទាំងខ្ញុំលើអាងំបរិស័ទឲ្យលោកមហានឹងធ្វើជាលោកអាចារ្យដើម្បីផ្សព្វផ្សាយកូនរបស់ខ្ញុំយើងខាងមុខទៀតចាសូមជម្រា បាទ ប សាធុសាធុបាទហើយអញ្ចឹងគឺលោកហើយថាមើលទៅសាសមគឺជាប្រចាំមកហើយអញ្ញាហើយក្នុងឋានៈបាទអញ្ចឹងគឺអរគុណណាស់ណាដល់លោកចាស់បានពីថ្ងៃនោះលោកបានសុខសួរមួយទេជាឯកឆានណាហើយមានទីប្រសអរញ្ញាស្ដីដឹងក៏លោកចាស់មកពិតមែនហើយគឺណាក៏លោកថា ចាពិតប្រកបមែនទៀត បាទសាធុសាធុអញ្ចឹងគឺអរគុណណាស់បាទហើយអញ្ចឹងសូមឲ្យលោកចាស់បានលោកហើយពេញពេលលើលោកឆោលោកពណ៌សបត់សបកចាក់យ៉ាងយាតមានកម្ពុះហើយយាតឈ្មោះមហាច្បាឈ្មោះទួទេណាបាទសបត់ច្បាឈ្មោះទីអានទៅសំគុំស្លាក់ខ្លាញ់គុំគ្រូហើយស្រុកស្ទូងខេត្តកំពង់ធំនេះបាទអញ្ចឹងគេថាហើយអាចធ្វើជាសភៅចៅមហាចូលមកប្រជុំជំនុំការលោកឆោលោកពណ៌បាទហើយអាចធ្វើជាសភៅចៅមហាមហាទេពមហាមន្ត្រីស្ដីដណ្ដឹងក៏ចាស់បានបានហើយមួយណាក៏សូមលោកភាសា ចាការពីថ្ងៃមុនគឺថាមានស្ដីដល់ដល់ជាប់ពាក្យរួចស្រស់ហើយទៀតចាសូមខ្ញុំប្រសាទខ្ញុំ បាទសាធុសាធុបាទហើយអញ្ចឹងគឺខ្ញុំបាទសូមឲ្យលោកចាស់បានអនុញ្ញាតមហាទេពបានចូលកៅទៅទៅលោកចាស់បានតែមកទេណា ចាសូមខ្ញុំប្រសាទទៀត បាទសាធុសាធុបីណាបាទអញ្ចឹងគឺនៅក្នុងថ្ងៃនេះលោកអនុញ្ញាតឲ្យមហាទេពខ្ញុំបានចូលកៅទៅទៅលោកចាស់បានហើយអញ្ចឹងគឺថាខ្ញុំបាទសូមស្ដីដឹងក៏លោកចាស់បាននៅក្នុងថ្ងៃនេះបាទហើយឈ្មោះហើយបាទសង្ហាសំអេននេះហើយឲ្យលោកអ្នកបណ្ឌិតនេះហើយវ័យអានេះតើលោកចាស់បានហើយលោកអនុញ្ញាតឲ្យមហាសម្បាទទេក៏លោកទៅជាងឆ្វេងកុំឲ្យជាងស្ដាំក៏លោកទៅជាងស្ដាំកុំឲ្យជាងឆ្វេងសម្បាទសូមជាប់ជាសាច់ហើយវិញជាស្ដានជាស្ពានមានមិត្រីដើម្បីនឹងឲ្យទៅលើប្រទេសនេះបាទវ័យអានេះបាទជាមួយស្លាជាងពៀនសម្បាទដល់លោកអនុញ្ញាតឲ្យមហាសម្បាទឲ្យមួយណាទៀត ចាអនុញ្ញាតឲ្យទៀត ប បាទសាធុសាធុបលអញ្ញាតឲ្យបានខ្ញុំបាទខ្ញុំបាទសូមសំណែនខាងក្រុមទៅចាស់បាទហើយសូមតាមចិត្តសំណែនយកចាស់ចាក់ទឹកកែចាក់ទឹករយសូមជម្រាបបាទបត់កសោបត់បត់ចណាសូមមានប្រសាសន៍ហើយក៏តាមចិត្តចាស់មាន បើសិនជាចង់ថាក់ទៅលេងរបស់នេះទៅបាត់ទេ ចេះចេះឲ្យទូរស័ព្ទអែមណា គុយយូរតែណាវាទុំហាឡាខំគុយយូរ ឲ្យដល់កណ្ហាលើមានដល់ សូមអញ្ជើញលោកពិសាសូមអញ្ជើញលោកពិសាលោកហើយមានកោអោអូអរគុណ ហូតទៅប្តីឯង បាទអរគុណបាទហើយបន្តទៅទៀតណាហើយលោកបានចាត់ទឹកក្រៅរំលឹកអស់ដូនជីតាជាការសារហិតខ្លៅរំលឹកមិនសម្លាញ់បាទលោកមកទទួលស្គាល់យកដល់នៅក្នុងឋានៈលោកបានអនុញ្ញាតកូនមហាសម្បត្តិឲ្យប៉ុន្តែនៅក្នុងនោះលោកហើយថាមានកោស្របសម្ដោះទេណាបាទមានក៏ជាប្រាក់ពីខ្មែរមួយពីដុល្លារគឺថាលោកយកមកចាយនៅក្នុងកម្មវិធីអស់ហើយមួយណាសូមលោកមានប្រសាសន៍ អស់ចៃអស់ហើយ បាទអរគុណណាស់ទៀតហើយលោកចាស់ពិបាកហើយលោកថាខ្ញុំចាប់ទៀតណាដែលជាថ្ងៃជាពលាបានដែលជាថ្ងៃជាពលាល្អណាបាទហើយខាងអោមានយ៉ាងនោះសូមអញ្ជើញណាទទួលដឹងទទួលឥឡូវនេះកូនចៅរបស់គាត់លោកបានហើយថាបានគាត់ធ្លាប់ជានៅក្នុងថ្ងៃនេះបាទមានចេញទុំនំអែមរីបៃស្រស់ល្អហើយពីដល់ចាយវានៅក្នុងកម្មវិធីអស់ហើយបាទហើយសូមលោកជ្រាបជាដំណឹងអញ្ចឹងយើងបន្តទៅទៀតហើយមហាកម្បាលសូមនិយាយសូមទឹកសូមត្រីសូមវាចង់គូបីសូមត្រីពីភូមិហើយសូមរួមប្រសាសម្បត្តិជាងទីបោះចំសន្តចតាចាស់ផ្លាស់ចតាថ្មីខ្ញុំបាទសូមលេងភ្លេងកោទ្រព្យក្រុមតន្ត្រីរោគជ្រីញីពលឺដើម្បីរៀបចំបើការគោប្រស្រីដល់លោកចាស់បាលលោកអនុញ្ញាតឲ្យមហាកម្បាលរៀបចំទេសូមលោកជាប្រសាជាមួយស្លាយមានបាទ ចាអរគុណចាថាខ្ញុំជាអ្នកបានខាងស្រីក៏អនុញ្ញាតឲ្យលោកដល់ផ្លូវចៅមកធ្វើជាលោកម្ចាស់ដើម្បីសពគុកកូនខ្ញុំទាំងពីរចាំសូម បាទសាធុសាធុប្របីណាបាទអញ្ចឹងគឺមហាសម្បានសូមស្លៀកប្រមូលខ្លាញ់ក្តាមទេណានេះគេថាប្រមូលខ្លាញ់ក្តាមហើយប្រហុំអាវថៃជួនកាលគេថាចាអាវធំអាវធំហ្នឹងណាបាទហើយប្រហុំអាវថៃណាហើយរំសាយមកធំនេះមានទឹកម៉ាស៊ីនទេភូមិលូ5ម៉ាត់នៅដៃឡើងក្រុមវត្តបានម្ចាស់បានប្រស្រីកូនផងផងឡាយហើយមហាសម្បានមកនេះបានពងមកនៅខជាបណ្ដាការមានជ័យដងឡងដៅលឺស្លាបរិស្លាបនរូបនស្លាដកស្លាសាងស្លាក្នុងរងរងស្លាកយកមករៀបនៅលើល្វិញជ័យល្វិញចាន់ទៅចាស់បាននៅក្នុងគណៈដល់ចាស់បានពេញពិលមើលទេណាបាទអបជាបណ្ដាការទាំងអស់នេះតែគ្រប់30មុខហើយមួយណាសូមលោកមានប្រសាសន៍ណា ចាអរគុណអញ្ចឹងខ្ញុំពិតពិតល្មើមើលចំនួនជួនដាក់នៅលើល្បីចាំល្បីជ័យហ្នឹងក្នុងពេលវេលាថ្ងៃហ្នឹងគ្រប់36មុខដូចលោកមិនបានបង្កប់រាប់ជាពីថ្ងៃមុនអញ្ចឹងប៉ុន្តែទៀតតែលោកលោកបានរបស់ខ្ញុំហ្នឹងគាត់ចាស់គាត់ចែកឋានទៅបាក់ហើយគាត់ប្រហែលអាយុ90ឬអាយុ80ឬអាយុ70អញ្ចឹងភ្នែកគាត់មិនអាចមើលស្គាល់ថាអ្វីជាអ្វីទេអញ្ចឹងខ្ញុំជាអ្នកបានខាងស្រីសូមគុណពរដល់លោកគ្រូផ្លូវចាំមហាហ្នឹងទៅរកអ្នកណាដែលគេមានភ្នែកភ្លឺដើម្បីមករៀបរាប់ផ្លែឈើគឺថាជូនលោកអ្នកបានខាងស្រីឲ្យបានគ្រប់ចំនួនបើសិនជាលោកនៅផ្លូវចាំមហារកអត់បានទេខ្ញុំនឹងពឹងលោកមហាឲ្យរំខ្លួនឯងរាប់ថាផ្លែនឹងផ្លែនេះដែរចា សាធុសាធុប្របីណាហើយលោកចាស់បាទលោកពេជ្រពិលមើលមើលណាហើយថាផ្លែឈើមានជាទុំនំអានគឺប្របីស្រស់ណាទាំងអស់នេះគេថា30មុខហើយក៏ប៉ុន្តែលោកថាបរិលោកមិនសូវបានទេណាបាទសោតតាំងលោកព្រះអង្គនេះពេញរាល់កម្មនេះស្ដាប់រាល់ងឹត ហើយខ្ញុំបាទសូមឲ្យចាស់ណាលោកហើយថារៀបរួមគងអង្គុយសញ្ចត់ទេណាហើយចាំខ្ញុំបាទទៅគ្រប់ជើងឲ្យលោកជួយលេងទៅប្រាប់នៅតាមគូចូលមកជ្រៀងរត់រៀបរាប់ផ្នែកជើងគុំតន្ត្រីហូបជ្រៀងជីពលឺដើម្បីឲ្យគ្រប់36មុខនៅក្នុងប្រទេសទៅតាមទំនៀមទម្លាប់បុរាណដូចតទៅបាទហើយសូមគ្រប់ជើងគ្រប់លេងទេណា ចាសូមអរគុណអញ្ចឹងលោកអ្នកផ្លូវយ៉ាងមហាលោកមហាលោកបានទេតែគុណផងលោកគ្រូសាអ្នកសុខនៅចម្រើនរបស់យើងខ្ញុំអញ្ចឹងគ្រូសាអ្នកសុខនៅចម្រើនរបស់យើងខ្ញុំគឺថារាប់ផ្លែឈើជូនលោកមេបាខាងស្រីអញ្ចឹងខ្ញុំទូកូនស្រី ទាំង លោកតាត្រឹមចេញទៅ ដាក់ណែបងបាទយើងរឹងបាទដកយើងហើយបានប្រាប់ ចូល ចាអញ្ចឹងគាត់ថាគ្រូសាអ្នកសុខនៅចម្រើនរបស់យើងខ្ញុំគឺថាមកដល់ល្វិញចាំល្វិញជើងលោកមេបាហើយប៉ុន្តែនៅឡើយគឺថាមិនព្រមបានរាប់រៀបទេផ្លែអីផ្លែអីទេចាជាដំបូងខ្ញុំដើម្បីសុំគោរពលោកមេបាទាំង4ព្រមទាំងលោកយាយលោកតាដែលនៅក្នុងកម្មវិធីរាប់ផ្លែឈើសូមជឿនសូមជ្រាបសូមជម្រាបលោកមេបាអង្គភាគដៃកណ្ដាលភាគដៃចុងភាគដៃលោកបានប្រពោនៅក្នុងជាអ្នក របាំមួយគូមករំរាប់ផ្លែឈើដែលនៅលើល្វិញចាំល្វិញជ័យជួបលោកនៅបានជាទីស្ដាប់ដល់តទៅជ័យឡើងសួងសួងសុខរាប់ផ្លែឈើក្នុងពេលវេលាថ្ងៃហ្នឹងព្រឹកហ្នឹងពិតជាមានសារៈស្ដីណាស់បាទនេះដូចមកប្រកាសថាបានអ្វីជាបន្តការចឹងម្ចាស់បងជាអ្នកឡើងទៅប្រែចំណែកអូននិងកូនអូនចូលទៅរើសនៅក្រោមដើមណាបង បាទបងអូនអូនឲ្យចាំរើសណា ចា អូនឲ្យរួមអត់ឲ្យណា ឡើងឡើងចាសូមអញ្ជើញលោកគ្រូភ្លេង ខ្ញុំបងប្រមាបងអាខ្ញុំបត់ក្នុងថ្ងៃខ្ញុំអប្រាខ្ញុំខ្ញុំមកអប្រា មិនបាន។